ពួកខ្ញុំជាកូនដូច្នេះខ្ញុំពួកអាចពិតថាខ្ញុំពួកអាចនិយាយបានទេដូច្នេះក៏សូមអធិស្ឋានដែរបានសកម្មបើហោតាមថ្ងៃពុទ្ធ8កើតខែឆ្នាំរោពុទ្ធសករាជ470ត្រូវនឹងគ្រិស្តសករាជ1527មានអ្នកបានឈ្មោះភីមរលោកកពុកឈ្មោះភីសរមានបងប្អូនបងការចំនួន7នាក់9ត្រី3គឺ1អំបានកោះសោយសុន5ឆ្នាំ2ឧបាសិកាសោយសុនត្រីឆ្នាំ3ឧបាសិកាសោយសេប្រុសឆ្នាំ4ឧបាសិកាសោយជាងត្រីឆ្នាំ5ឧបាសិកាសោយជាងគឺអ្នកបាយខ្ញុំស្លាប់បច្ចុប្បន្នអាហោឧបាសកសោយថែប្រុសឆ្នាំឧបាសកសោយថែប្រុសឆ្នាំអត់ទាន់ទៀតថែអាសោយភេទក្រមការមិនអាចថែរកតាមយ៉ាងយុទ្ធសុខៈរបស់ឪពុកម្ដាយមកចាត់បាយខ្ញុំក៏បានចម្រើនវ័យជារំបានឆ្នាំភាពជាកុមារវ័យនេះអ្នកណាយរបស់ខ្ញុំមានអកតកិរិយាសំរុំចិត្តបានប្រមូលមានឪពុកម្ដាយគ្រប់ចាត់ព្រឹទ្ធាចារ្យប្រកលរៀនច្បងក្នុងភូមិស្រុកជាដើមបាទលោកចម្រើនវ័យបានបោះឆ្នោតគឺឆ្នាំពុទ្ធសករាជ2580គ្រិស្តសករាជ1937គ្រួសារនេះក៏បានផ្លាស់ទីលំនៅពីខេត្តកំពតមកខាងខេត្តបាត់ដំបងដោយត្រង់បានផ្លាស់លំនៅថ្មីនៅក្នុងភូមិតក្រៀមឃុំក្នុងបន្ទោស្រុកបាត់ដំបងខេត្តបាត់ដំបងបានកើតឡើងគឺមិនមែនភូមិតក្រៀមទេគឺភូមិអពុកតក្រែងថាក្នុងគុំក្នុងបំពល់ត្រង់ទីតាំងបានខាងនៅក្នុងខាងដំបងនេះគ្រូសារបស់អ្នកបណ្ដាខ្ញុំបានប្រកបការងារចិញ្ចឹមជីវិតដល់ធ្វើប្រៃចំការសេចក្តីអស្ចារ្យរបស់គ្រូសារអ្នកបណ្ដាខ្ញុំគឺថាចិញ្ចឹមគាត់ពិតជាតាមសមាធិដែលជាប្រការយុអោចំណាយខ្ញុំរូបនេះមានថារិទ្ធអបតបៈគឺសេចក្តីផ្ទុយខ្លះបានមិនតក់ស្លុតផ្លាយចំពោះបានបានពីអាយុ14ឆ្នាំមកនេះដោយអាស្រ័យការផ្លាស់ប្ដូរទីនៅផងកង្វះខាតថវិកាក្នុងគ្រួសារផងទើបជំរុញឲ្យអ្នកបាយខ្ញុំបន្តចូលសាលាសិក្សារៀនសូត្រដូចជាកុមារអាជីវអាជីវកម្មលុះដល់ពុទ្ធសករាជ2549ដល់គ្រិស្តសករាជ1551អ្នកបាយរបស់ខ្ញុំបានចម្រើន3វត្តពលាការបានអាយុ24ឆ្នាំចំណងអពុកនិងអ្នកបាយក៏បានពីអាភិហៈវិជាហៈឲ្យអ្នកបាយខ្ញុំជាមួយនឹងលោកអពុកខ្ញុំមានប្រិទ្ធបានបានជាវត្តរបស់លោកតាបានប្រិទ្ធនិងលោកយាយអ៊ឹមអ៊ឹមនៅខាងខែបង8រោចាប់តាំងពីមានគូសកងមកអ្នកតាមរបស់ខ្ញុំក៏បានរស់នៅក្នុងភូមិប្រពើចឹងភូមិខ្ញុំទៅស្រុកកណ្ដាលខេត្តបាត់ដំបងមួយនេះមិនយូរប៉ុន្មានគ្រូសាស្ត្រថ្មីនេះក៏មានបទពិសោធន៍ប្រកបចប់រហូតមានចំនួន5នាក់ប្រុស3នាក់និងស្រី2នាក់គឺ1ឧបាសិកាប្រិទ្ធសរឿង2គ
ឬរូបខ្ញុំបាទផង3អបាទការរត់ប្រើ4អបាសក់រត់ពន្រន់5អបាសក់រត់សាវ័យរត់ទៅវូអាវ័យអត់ផងសារព្រឹទ្ធិគ្រូសាស្ត្ររបស់អពុកម្ដាយផងដែរលោកស្រីក្រោយហូការពិបានរៀនអភិរពីពេលរួចមកក៏បានប្រកបរបរការងារសម្រាប់ជីវិតក្រោយព្រោះត្រាចការក្នុងនាមជាពុទ្ធសាសនិកជនផងនិងជាកសិករផងនោះគ្រូសាស្ត្ររបស់លោកមានដែរខ្ញុំក៏មិនបានបងបងចាំរកការសមាធិសិនការធ្វើជាចំពោះព្រះសង្ឃការគោរពប្រណិប័តចំពោះជាតាមេតាចាត់ប្រតិចារប្រកោរៀនច្បងលក្ខណៈឡើងរហូតដល់ពុទ្ធសក្ការៈទី523គ្រិស្តសក្ការៈឆ្នាំ1980អ្នកបណ្ដាលរបស់ខ្ញុំគឺអ្នកដាតោក៏បានចូលទៅខាងស្រីជួបប្រហូតមកដល់បច្ចុប្បន្ននេះក្នុងនោះមានទាំងអបអរសាទរសិលនិងលិខិតសន្យាផងដែរក្នុងរយៈពេលនេះទាំងភារកិច្ចទាំងការងារបានខិតខំប្រឹងប្រែងបំពេញតួនាទីរបស់ខ្លួនជាឪពុកម្ដាយយ៉ាងយកចិត្តទុកដាក់ជាទីបំផុតបុត្របុត្រធីតាឲ្យរីកចម្រើនវិញផុសផុសឲ្យសម្បូរមានព្រៀងប្រដៅជារឿយៗបានបច្ចុប្បន្នសូមឲ្យទៅប្រសានក្នុងរហូតបានផ្លែជាគ្រូផងទៀតសូមមានបានរៀបចំគុំសកលឲ្យក្នុងប្រុសស្រីទាំងអស់ខាងជិតបានប្រពល់ផងជុំនៅគេមរតកអសុខីមេត្តាចារ្យកម្មជិតបានចាំទាំងឡាយតែកន្លងផុតទៅរីត្រីទាំងឡាយតែធួមទៅជុំបាត់នៃវិញទាំងឡាយតែជិតបាននៅសុខាយ៉ាងការគ្រូសាស្ត្ររបស់អ្នកបង្ហាញខ្ញុំទៅចូលបង្វៃចាស់ជារៀងជារូបបាទមិនតែប្រពន្ធទុកបីជារឿងទៅគុំបងផងគឺរមែងបាយព្រៀងជាបង្កពីផងដែរដូចពីក្នុងពុទ្ធសករាជទី1លោកអពុកមកខ្ញុំដែលមានភាពចាំរឿងនេះក៏បានធ្វើបរិបាកការទៅក្នុងជួបរឿងនេះចិត្តសុខរីឆ្នាំហើយលោកគិតពីការធ្វើមរណកម្មបានទូទុកនៅក្នុងសេចក្តីសង្ឃឹមរបស់ព្រះអង្គរបស់ពិការនិងឧបាសិកាដែលក្រៃលែងដោយយល់នឹងច្បាស់ក្រោមច្បាស់របស់ការធ្វើព្រះបាទអស់នូវនៃព្រះស្រីជាជាក្រុមរបស់ក្នុងការបំពេញគុណគុណព្រះទេជាប្រកបព្រះទីគុណគុណព្រះបានជាបានលោកជាបងដាក់បានព្រះសង្ឃនៅមុខជាជាប្រចាំនៅខែរបស់បាយតាមកព្រៃគឺប្រតិទៅទៅគាត់នៅជាបានជារឿងជាទីតាំងព្រះបានធ្វើបងបច្ច័យគុំព្រះបាយតាជាសម្បត្តិព្រះសង្ឃនៅជាបានជាបាយតាសម្រាប់ជាអង្គជាតាមព្រះជុំឡាយកសោថ្នាក់សិស្សនិមន្តអត្តបាអត្តតាបាតាមទីកំណត់របស់ក្រុមហ៊ុន3បងរហូតបានសំជួបមិនបាច់គឺបាច់ទីពុទ្ធក្រាទី5533មិនគឺសក្ការកោមិនគឺសក្ការរបស់ក្រុមហ៊ុន3533បាច់បងនេះលោកបង
ឆ្នាំសក្តា2557គ្រិស្តសករាជ2008បានសិកាយមេតាខ្ញុំបានជួបអវិជ្ជាសរីមួយអំឡើបានជំនឿប្រកាសផ្សេងៗជាប្រចាំក្នុងសម្លុកពេញជាគុំប្រុសជាគុំខាងជាចៅប្រុសជាចៅស្រីនិងជាគុំជាជាទីការអវិជ្ជាសរីមើលហើយបងប្អូនអង្គចិត្តគាត់ជាទីបំផុតទោះជាបានមុនប្រសងមកដើម្បីសមាធិទៅនឹងបានប្រកេនកំហាត់បានបានជាឬឬមកនឹងជាជារៀងរាល់ថ្ងៃក្នុងរយៈកាលថ្មីថ្មីមិនប្រែតាមប្រមាមានទាំងប្រសងទាំងរូបជីមានបិទចិត្តខាមកភូតែតែងាត់និងអញ្ជើញមកទូរកពនឹងបានជាមកព្រះធម៌ចិត្តដូចជានមស្ការព្រះរតនត្រ័យចម្រើននៅព្រះបរិទ្ធនឹងទាំងវៃទាំងវៃគឺជាថាទីបានមកពីនេះទៅទៀតបានអញ្ជើញលោកពុទ្ធេមកពីនេះនឹងជាបានជាជាមួយរីមកទោះបើជាការទុច្ចរិតថាថាបំរើគ្រប់ការដោយតែបានរៀបរាប់មកអានក្រដាស់កូនជំនឿរបស់អ្នកតាមខ្ញុំបានអនខលប្រវត្តិមករោគភាជាសម្បត្តិអន្តរគឺបានដឹងតែបានទុក្ខាមួយដងគ្រាប្រមោះលុបដងថ្ងៃអង្គារ8រោគខែទៀតប្រកបវេលាមកពីនៅទីនោះស្ដាច់មកគ្រឿងប្របាទឈប់ក្នុងបានយូរអ្នកប្របាទពុតខ្ញុំពីតែយកគ្រោងចាប់ពីឡើងពីក្នុងលោកនេះទៅតាមពីនយោគយល់ទៅໃສឆ្លាស់នឹងសេចក្តីស្រោបព្រមអរគុណដល់ព្រះទេពទូលហើយក្នុងគុណនេះ87ឆ្នាំ88ឆ្នាំការធ្វើរដ្ឋការរបស់អ្នកបណ្ដាយខ្ញុំបានបន្តទុកនៅសេចក្តីព្រមក្រុមក្រុមសោកស្ដាយជាការត្រៃរេរកគុំគុំស្រីនឹងត្រូវប្រោះចៅស្រីរបស់វិជ្ជាកោស្មងចំពោះព្រះគុណធំធេងរបស់លោកបាទនិងរបស់ពុទ្ធានុចំពោះប្រុសស្រីត្រូវប្រោះស្រីក៏បានប្ររព្ធពិធីបង្ខេបនកិច្ចចំនួន4ថ្ងៃដូចមានក្នុងពេលស្នាក់ដើម្បីសាងឧទ្ទិសដល់មហាសពលទាំងឡាយបានបានមកពេញធ្វើនេះគោរពអតិថិជនចំពោះលោកបាទលោកញាណសូមអរគុណអ្នកដ៏មានគុណបានសម្រេចនៅសេចក្តីសុខរួមប្រកាសទុកសម្បីព្រះជ្រាបថាជាប្រកាសបបីបានសូមអ្នកបានលោកញាណអរគុណទាំងសូមអរគុណនិងសូមអរគុណសូមសូមអរគុណលោកគ្រូអាចារ្យសម្រាប់ដែលត្រូវជាកូនប្រកាសរបស់អាចារ្យសៃហូសូមឲ្យកូនចៅរបស់អាចារ្យសៃហូជួយបានដើរតាមបណ្ដាប្រទេសរបស់អាចារ្យនិងជាសម្បត្តិសម្រាប់ប្រទេសជាតិភូមិដែលអាចារ្យសៃហូត្រូវប្រគល់ឲ្យសម្រាប់ប្រជាជនប្រជាសង្គមជាតិប្រកបដោយប្រទេសសូមជួយបានសោះរឿងប្រទេសមួយទាំងអស់សូមឲ្យចិត្តដើម្បីនឹងធ្វើកិច្ចសុខកមាតោជាគ្រាចាប់ក្រោយចំពោះអ្នកបណ្ដាក៏ដូចជាលោកយាយរបស់យើងទាំងអស់គ្នាទាំងចូលអនុមោទនីអរពេទ្យអរពេទ្យព្រះមេអ្នកមានគុណព្រះមេអ្នកមានគុណអូសូបងគុំគុណសូបងគុំទៀបបាទទៀប
ាធាម៉ែមានគុណធម៌ម៉ែមានគុណធម៌ឥតកិណនីឥតកិណនីគុំអាចពរនីគុំអាចពរនីឲ្យអស់បានឲ្យអស់បានម៉ែអើយម៉ែអើយតាកូនទៅចាក់ទីតាកូនទៅចាក់ទីម៉ែថ្នាក់ថ្នោបីម៉ែថ្នាក់ថ្នោបីម៉ែបងពេម៉ែបងពេបបោះអង្អែលបបោះអង្អែលពុតវាស្នែពុតវាស្នែយុគថ្ងៃឥតលហើយយុគថ្ងៃឥតលហើយឥតមានចិត្តណាយឥតមានចិត្តណាយលុបពេលកូនធំលុបពេលកូនធំក្នុងវ័យកុមារក្នុងវ័យកុមារម៉ែឲ្យសិក្សាម៉ែឲ្យសិក្សាក្រេបយកចំណេះក្រេបយកចំណេះព្រានលេខអក្សរាព្រានលេខអក្សរាភាសាបរទេសភាសាបរទេសឲ្យកូនបាក់ចេះឲ្យកូនបាក់ចេះទុះមុខនឹងគេទុះមុខនឹងគេលុះកូនប្រុសស្រីកូនប្រុសស្រីចូលវ័យបាក់ផ្លាចែកគោក្របីចែកគោក្របីដីស្រែចំការដីស្រែចំការដោយចិត្តមេត្តាដោយចិត្តមេត្តាព្រមមវិហារធម៌ព្រមមវិហារធម៌សូមទោសទាំងឡាយសូមទោសទាំងឡាយដែលកូនបានធ្វើដែលកូនបានធ្វើខុសគួងនឹងម្ដាយខុសគួងនឹងម្ដាយទោសបីដោយកាយទោសបីដោយកាយឬចិត្តវិចារឬចិត្តវិចារសូមម៉ែខន្តីសូមម៉ែខន្តីប្រណីទោសាប្រណីទោសាដល់កូនគ្រប់គ្នាដល់កូនគ្រប់គ្នាក្នុងព្រះនិហោព្រះនិហោសូមអនុមោទនាចម្រៀនឥតព្រៀងទុកទេណាសូមថាតាមលោកគ្រូចាស់គ្រូដែរគឺតែត្រូវទទួលគួរទៅទីឯខាងអើដឹកនាំពុទ្ធបរិស័ទធ្វើបុណ្យកម្មវត្តសំអាតសូមញោមអបអរទទួលឯកទេសនៃខាងដឹកនាំអបអរចៅទួតទាំងអស់សូមលោកមេត្តាអត់ទោសឲ្យយើងខ្ញុំជាកូនចៅប្រុសស្រីផងសូមកាយព្រឹងតែកោសេណាកាយវណ្ណីកាយវណ្ណីកាយវណ្ណីអ្នកកាយសោយហោបាសិកាអ្នកកាយអ្នករណាចាក់លោកចាក់ក្នុងព្រះជន88កូនចៅប្រុសស្រីអាឡ័យស្ដាយមុននឹងកូនចៅឧជាសពសូមលើកឯកបន្ទន់កាយសូមបដាកុសផងទាំងឡាយសូមឲ្យអ្នកមហាយលោកអភ័យបងឯងចាប់កុសអស់អំណើអំពើច្បាប់ឆ្កោកូនប្រុសស្រីអ្នកមហាយសោយហោសូមប្រណីអភ័យអត់ទោសឲ្យកូនផងហើយគុំបីដងទៀតជាវិបត្តិសេដ្ឋកិច្ចជាធនធានអត្តកិច្ចទៅទីករណកម្មមហិយៈណានអត្តបៃតអភិនហាបច្ចវេធិតតាមទាំងអតិ
ัพพิจิตติใดผู้พิจารณาเรื่อยเรื่อยทางอาตมาอันเรียนสิ่งใดสลับจะทำมาได้มันประลองสิ่งใดสลับเอาตามเลยบุญI'm not